បាទចំពោះទស្សនវិស័យនិងគោលចម្បងធំរបស់ខាងយើងគឺយើងចង់សហការនិងជួយដល់ប្រជាកម្មករនៅកម្មការនេះដែលគាត់មានបញ្ហាភ្នែកខ្ញុំបានវ៉ាន់តានេះទៅបានជួយឲ្យខ្ញុំមើលឃើញអសរច្បាស់ហើយបានកន្លែងអស់ពណ៌ហ្នឹងខ្ញុំមើលបញ្ហាមើលឃើញឲ្យបានច្បាស់ល្អ ក្នុង4ដុល្លារបើយើងកាត់ទៅថាជាຕົងប៉ែតសិបរយតែគាត់មានបញ្ហាភ្នែកទីមួយសម្រាប់កម្មករផងហើយទីមួយក៏សំខាន់សម្រាប់ម្ចាស់អសហគ្រាសផងដែរកម្មករគាត់បានឃើញរូបភាពដែលគាត់បាត់បង់ពីមុនមក Being able to see clearly is the fundamental of everything. It has come to our attention that many employees have bad eyesight but do not know it themselves or do not know how or where to get new pairs of specs. ក្នុងការធ្វើការងាររបស់ពួកគាត់ដែលធ្វើផលប៉ះពាល់ទៅនេះដែលធ្វើពួកគាត់មានបញ្ហាដែលមិនអាចមើលឃើញច្បាស់ហើយណាមួយទៀតក៏យើងចង់ជួយពួកគាត់ឲ្យយល់ដឹងពីបញ្ហាភ្នែកហើយក៏យើងឆែកភ្នែកពួកគាត់កន្លែងការងារជួយឲ្យខ្ញុំមើលច្បាស់ហើយជួយឲ្យការងារខ្ញុំកាត់ដំណើរការទៅមុខល្អទៀតសុបាយចិត្តត្រេកអរ